មន្តគាថាបណ្ដេញអំពើទាំងឡាយទាំងពួងដែលកើតចេញអំពីតិរច្ឆាននៃវិជ្ជាតើពេលណាដែលយើងគួរប្រើនៅលើគាថាបែបនេះតើគាថាបែបនេះមានអត្ថប្រយោជន៍អ្វីខ្លះពេលដែលយើងសូត្រទៅមានប្រសិទ្ធភាពដែរឬទេក្នុងការបណ្ដេញអំពើទាំងឡាយសម្រាប់ព្រះគាថានេះគឺជាព្រះគាថាបណ្ដេញអំពើទាំងឡាយទាំងពួងដែលកើតចេញអំពីតិរច្ឆាននៃវិជ្ជាបើយើងនិយាយអំពីតិរច្ឆានវិជ្ជាវិជ្ជាឯណាដែលកើតចេញអំពីមនុស្សឬក៏អមនុស្សជាអ្នកបណ្ដាលដែលចង់ឲ្យបុគ្គលដែលជាសមាទិដ្ឋិជាពុទ្ធសាសនិកដែលមានការគោរពបដិបត្តិនៅក្នុងព្រះពុទ្ធសាសនាចង់ឲ្យវិនាសអន្តរាយទៅបានវិជ្ជានោះគឺរៀបចាប់ទុកថាជាតិរច្ឆាននៃវិជ្ជាទៅហើយដូច្នេះហើយសម្រាប់បងប្អូនទាំងឡាយឯណាដែលគិតថាខ្លួនឯងត្រូវអំពើអំពឿនរបស់មនុស្សឬក៏អមនុស្សជាអ្នកបណ្ដាលក្តីមិនដឹងថាត្រូវរកវិធីសាស្ត្របែបណាបងប្អូនអាចសាកល្បងនៅលើព្រះគាថានេះបានហើយរបៀបនៅក្នុងការប្រើប្រាស់យើងនឹងចែករំលែកជូនទៅកាន់បងប្អូនទាំងអស់គ្នាតែម្ដងជាដំបូងបងប្អូនត្រូវតែរកទឹកស្អាតដែលយើងអាចទទួលទានបានមិនថាដាក់កែវឬក៏ដាក់ផ្តិលក្តីបងប្អូនដួសមកបរិមាណឯណាដែលបងប្អូនគិតថាបងប្អូនអាចទទួលទានអស់រួចហើយបងប្អូនប្រើធូប3សរសៃនមស្ការដល់គុណព្រះរតនត្រ័យដែលយើងថាសូត្រអ្នកមោចំនួន3ជាប់រួចហើយសូត្រនៅលើគាថាចំនួន9ដងពេលដែលបងប្អូនសូត្រចប់ហើយបងប្អូនយកទឹកដែលបងប្អូនសូត្រចប់នឹងយកមកទទួលទានទៅធ្វើម៉េចទទួលទានឲ្យអស់ពុកម៉ែបងប្អូនហើយបើសិនជាយើងត្រូវអំពើរបស់គេមែនរាល់អំពើទាំងឡាយនោះនឹងធ្លាក់ចុះមកក្រោមទៅតាមការបត់ដៃបត់ជើងទៅតាមទ្វារម៉ូតរបស់យើងហើយដោយមិនមានសេះសល់ឡើយសូម្បីតែបន្តិចនេះជាអានុភាពនៅលើព្រះគាថានេះណាពុកម៉ែបងប្អូនឥឡូវនេះយើងដឹងអំពីរបៀបនៅក្នុងការប្រើហើយឥឡូវនេះយើងមកដឹងអំពីរបៀបនៅក្នុងការសូត្រតែម្ដងជាដំបូងយើងត្រូវតែតាំងអ្នកមោចំនួន3ជាប់ជាមួយនឹងខ្ញុំអ្នកមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈឥឡូវនេះយើងចាប់ផ្ដើមឡើងនៅព្រះគាថាតែម្ដងពុទ្ធោដេជាធម្មោដេជាសង្ឃោដេជាព្រះមុនីមហាដេជាឈ្នះអស់ម៉ឺនសែនកោដនៃចក្រវាលសម្មាអរហង្គម្ដងទៀតពុទ្ធោដេជាធម្មោដេជាសង្ឃោដេជាព្រះមុនីមហាដេជាឈ្នះអស់ម៉ឺនសែនកោដនៃចក្រវាលសម្មាអរហង្គម្ដងទៀតគម្រប់3ដងសម្រាប់ការសិក្សាពុទ្ធោដេជាធម្មោដេជាសង្ឃោដេជាព្រះមុនីមហាដេជាឈ្នះអស់ម៉ឺនសែនកោដនៃចក្រវាលសម្មាអរហង្គពាក់ព័ន្ធនៅលើព្រះគាថានេះដូចយើងបានណែនាំខាងដើមគឺបងប្អូនត្រូវតែសូត្របរិកម្មក្នុងចំនួន9ជាប់ព្រះគាថានេះគឺមានភាពស័ក្តិសិទ្ធិណាស់មិនថាអំពើបែបណាក៏ដោយមិនថាកើតចេញអំពីមនុស្សដែលមានវិជ្ជាខ្លាំងឬក៏កើតចេញអំពីអមនុស្សដែលមានវិជ្ជាខ្លាំងក្តីក៏នៅតែមិនអាចទប់ជឿបនៅលើព្រះគាថានេះដែរ។